ឥឡូវនេះម៉ោងឃើញថា 8:09 យប់ហើយហើយនឹងខ្ញុំទៅបានញ៉ាំអីទេហើយនៅក្នុងថ្ងៃនេះម្ហូបដែលនឹងខ្ញុំញ៉ាំគឺមានដូចជាក្តាមពងបង្គាត្រីសាលម៉ុនអូយស្ទ័រហើយនឹងស្រែសមុទ្រអញ្ចឹងមកញ៉ាំជាមួយនឹងជីមីទាំងអស់គ្នាមើលថាតើអើយគ្រឿងសមុទ្រមួយចានឆ្ងាញ់ប៉ុណ្ណាតោះយើងចាប់ផ្ដើមអីមានបាយមួយចានអូខេចិត្តអ្វីក៏ឲ្យខាត់ពេលវេលាយូរនឹងខ្ញុំសូមចាប់ផ្ដើមពី oyster មុនអូយ oyster នឹងធំខ្លាំងណា oyster នឹងធំមែនតែនហ្មងណាឡើងសបកគាត់នឹងក៏ឡើងប៉ិនដៃនេះខ្ញុំហ្នឹងប៉ិនម្រាមបាតដៃឲ្យហើយថៃនឹងជួបអត់ជួបល្អលសូមម្ដងទៀតយើងចាប់ផ្ដើមញ៉ាំហើយណាអ្នកទាំងអស់គ្នាសុំទៅចិត្តតិចគីម្ដងបកគីនឹងសួរខ្លាំងមែនតើអ្នកទាំងអស់គ្នាញ៉ាំឲ្យឡើងផ្អែមពេញមាត់ហ្មងយើងមកញ៉ាំក្តាមពងវិញព្រឹកប្រហែលនេះខ្ញុំមិនអ្នកដែលចេះញ៉ាំហើយទេប៉ុន្តែរបស់ពួកហ្នឹងបើសិនជាយើងអត់ញ៉ាំហល់គឺអត់ឆ្ងាញ់អញ្ចឹងក៏ត្រូវញ៉ាំហល់សុំញ៉ាំមួយបាយណាអ្នកទាំងអស់គ្នាពងឡើងឆនអូអូនរស់នេះមែនណាឆ្ងាញ់ខ្លាំងណាស់ខ្ទិះហ្មងអូយយើងមិនញ៉ាំត្រីសាលម៉ុនម្ដងតាមអ្នកទាំងអស់គ្នាអញមើលអូយពងច្រើនហ្មងក្តាមនេះញ៉ាំមីនីអានេះយើងមកញ៉ាំជាមួយនឹងស្រ័យសមុទ្រស្រ័យនឹងដូចតាពាំងមកជួចឹងអ្នកទាំងអស់គ្នាខ្លះគេហៅស្រ័យតាពាំងមកជួថាគេអ៊ីធំនេះមកជួឆ្ងាញ់ម្ល៉េះលោកហើយមួយស្រ័យម្ដង
ញៀនអ្នកទាំងអស់គ្នាអូយស្ទើរទៀតហើយអូយអូយស្ទើរឆ្ងាញ់ប៉ាយបងស្វាមែនគីមានតែមិនញ៉ាំក្តាមពើបន្តទៀតឈើនវិញអូโอเคคำสมุดก็สวยใช่ไหมเหมือนเดิมសូមមិនមួយទៀតអ្នកទាំងអស់គ្នាហើយឆ្អែតអីអូយចាំមក
សម្បត្តិមកថានេះខ្ញុំញ៉ាំអស់ជាងកន្លះថាហើយនេះអរគុណ channel អ្នកទាំងអស់គ្នាដែលបានតាមដានណាហើយចាំមើល comment នៅខាងក្រោម video ថាតើនៅក្រោយៗអ្នកទាំងអស់គ្នាចង់ឲ្យនាងខ្ញុំញ៉ាំអីឲ្យមើលកុំភ្លេចជួយ like comment ហើយនិង share ផងចាអរគុណច្រើនទៅណា good night រីត្រីសុស្ដី